Networks 2ทีมกุนขมายគូទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1ទឹកទី1 Round 1មង្គលខៀវនឹងពីមុនឈ្មោះថា Wi-Fi លុកមឿងភេទបាទ Wi-Fi លុកមឿងភេទបាទតែចាប់ផ្ដើមដល់ប្រកួតកន្លងគឺចាំថាប្រកួតនៅបឹងស្នោបាទតែក្រោយនេះគេដូរក្លឹបបាទគេដូរមកដាក់ក្លឹបរិទ្ធអៃរ៉ាបាទតសីឡាឆៃវិញគេដូរក្លឹបបាទដូរក្លឹបឲ្យដូរឈ្មោះទៀតថៃណាចាំថារិទ្ធអៃរ៉ានេះគឺសឡប់បាទសឡប់របស់ចាន់រតនាគឺបាច់រវែបាទនាគវត្តកន្ទុយណាបាទមួយជើងចំធុងទឹកបែកកពប់ហៀពីលើឆាកបាទសឡប់បាទតែតាំងពីនងមកអត់មានសឡប់ទេបាទរិទ្ធអៃរ៉ានេះមិនងាយទេបាទមិនងាយចាដាច់ខាតបាទចាញ់ឈ្នះគឺដោយបន្ទុកមកថ្ងៃនេះប៉ះជាមួយរិទ្ធភូលូរបស់យើងបាទចាំមើលរិទ្ធភូលូរមួយយ៉ាងនេះគឺជាអូនឡើងចុះឡើងចុះបាទឈ្នះក៏ឈ្នះចាញ់ក៏ចាញ់បាទឈ្នះចាញ់អ្នកចាញ់ទេមិនអីទេបាទគឺមកតែចាញ់រហូតមានឈ្នះមានចាញ់ចឹងមិនអីទេធនសភាកាត់ក្តីបាទបាទកាត់ក្តីគូទី1នេះបាទគូក្រោយវងណយវងណយបាទខ្លាចាស់ចង្គមបាទវងណយគេហៅថាខ្លាចាស់ចង្គមរៀងរិលរិលតិចតិចហើយបាទមិនពេញដូចក្មេងក្មេងទេណាបាទទឹកទី1អូយបាទសងផ្លែគូសំដែរបាទមានទៅមានមកយ៉ាកដាបបែករិទ្ធពូលូបាត់ប្រសោតត្រឹមតែ79ប្រកួតបាទ79ប្រកួតរិទ្ធពូលូនេះហើយគេឈ្នះតែ56ទេរិទ្ធអៃរ៉ា122ប្រកួតបាទឈ្នះ93អញ្ចឹងមែនទេថារិទ្ធអៃរ៉ានេះបាទគេស្គាល់សង្វៀនមុនរិទ្ធពូលូរបស់យើងបាទអូយស្ដាំម្ដាយចូលធុងទឹកកាយរបស់រិទ្ធអៃរ៉ាមួយបាទចាប់អប់ចង្គង់គោះមួយបាទបបែកបាទរិទ្ធពូលូមានសាក់ទៀតពេលមុនអត់សាក់ទេឥឡូវសាក់ខ្នងពីក្រោយអាសាក់រូបអីចេះបាទមើលមិនឃើញទេវាចងាយបាទអាសាក់រូបអីក៏រូបទៅបាទសំខាន់ពេញចិត្តបាទអត់ក្រោមពីរិទ្ធអៃរ៉ាលោកឆ្វេងក្តាប់ដៃស្ដាំបាទពូលូក្តាប់ដៃហ្នឹងឯងបាទកែងមិនសូវប្រមាណទេក្តាប់ដៃចាប់អោបគ្រៀកជាប់ធ្វើម៉េចកែងរស់មួយរបស់អៃរ៉ារិទ្ធអៃរ៉ាពូលូកំពុងដែរអូយកែងសងវិញបាទកំពុងរស្នៀតទុបទុលចិត្តចប់ហើយទឹកទី1បន្តការប្រកួតនេះលោកឆ្វេងស្ដាំរបស់ពូលូចំមិនពេញទេទាត់ឆ្វេងមួយចប់ទឹកទី1ចប់ទឹកទី1ទឹកទី2មកឈានចូលដល់ទឹកទី2ទៅហើយរវាងកីឡាកររិទ្ធពូលូបាទជាមួយនឹងកីឡាករបាទបាទរិទ្ធអៃរ៉ាបាទរិទ្ធដូចគ្នាឡើងជង្គង់របស់ពូលូមួយឡើងជង្គង់របស់អៃរ៉ាបន្តកៅគូរៀតញ៉ាក់តាត់ឆ្វេងមួយរបស់អៃរ៉ាអៃរ៉ាតាត់ឆ្វេងមួយទៀតឆ្វេងដៃមួយទៀតពូលូវាយស្ដាំសងតាត់ឆ្វេងវាយស្ដាំបាទអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកធុនសុភាឡើងជង្គង់របស់ពូលូមួយ
ធ្វើឲ្យអៃរ៉ានេះបាទត្រេតទៅលើពូរេងបន្តកាប់គូរៀតតាត់ឆ្វេងមួយរបស់អៃរ៉ាភាក់ឆ្វេងសងវិញតាត់ឆ្វេងទៀតចាប់ជើងបានពីស្ដាំដៃទៅលើពូឥឡូវនេះពូលូចាប់ផ្ដើមវាយកណ្ដាប់ដៃ1-2 បាទយ៉ាងម៉េចទៅហើយអត់បញ្ហាទេអពូរេង1-2-3កោះកែងមួយរបស់ពូលូគប់កែងមួយកែងមួយទៀតឡាយជង្គង់របស់អារ៉ាកែងមួយទៀតមួយឡាយជង្គង់មួយវាយកែងឡាយជង្គង់មួយទៀតកោះកែងសង1-2-1-2ដល់ឃ្លៀបន្តិចតាត់ឆ្វេងពូលូវាយឆ្វេងវាយស្លាមមកដល់បន្តកាប់គូរទៀតអីហើយតាត់ឆ្វេងមួយទៀតតាត់ស្ដាមមួយទៀតរបស់ឯណាវាយឆ្វេងវាយស្លាមរបស់ពូលូអពូរេងជាប់ធ្វើអត់កើតបាទស្រាលស្រាលហ៎បាទកណ្ដាប់ដៃពូលូនេះបើសិនជាត្រូវអាចដេកអីអើយក៏ក្រាក់ហើយចាប់ដើមក៏ក្រាក់ហើយអពូរិញពូលូរុញអពូរិញធ្វើអែតនកាត់អៃរ៉ាបុកជង្គង់មួយពូលូបែកជើងបំរងឡើងជង្គង់អពូរិញលោកអញ្ញាកណ្ដាលលោកទុនសភាញេកបន្តការប្រកួតទៀត1-2ឡើងជង្គង់មួយទៀត1-2-1-2ទៀតអពូរិញបាទលោកអញ្ញាកណ្ដាញេកអាយ៉ៃស្ដាំម្ដាយរបស់អៃរ៉ាពូលូក៏វាយឆ្វេងវាយឆ្វេងបុកកែងមួយប្រឡំកែងមួយមួយដែរត្រូវអាចបែកឡើងជង្គង់មួយទៀតរបស់ពូលូបាទពូលូនេះគឺជាកីឡាករដែលមានដាប់ប្រជាប្រិយភាពបាទនិងមានសិលធម៌សមរម្យទឹកទី3 Round 3បាទទឹកទី3 Round 3នាំមកជូនដោយភេសជ្ជៈពើកម្លាំងវើកបើកានធម្មពលជំនួយការចងចាំនិងបន្សាភាពស្រវឹងបាទបាទវើកជាអ្នកឧបត្ថម្ភដាច់មុខនៅក្នុងសង្វៀនគុណខ្មែរនៅក្នុងពេលវេលានេះបាទបាទគូនេះវាយដល់បន្ទឹកទី1ដល់រិទ្ធប៉ូលូជាមួយនឹងរិទ្ធអៃរ៉ាអេរិទ្ធដូចគ្នាបាទមួយរិទ្ធរដ្ឋប៉ូលូនៅកម្ពុជារដ្ឋអៃរ៉ានៅថៃបាទអេអាតាកោរដ្ឋដូចគ្នាទៀតគាត់ក្រោមពីអៃរ៉ាស្ដាំពេញរបស់ប៉ូលូទាត់ឆ្វេងពេញស្ដាំឆ្វេងរបស់ប៉ូលូពេញពេញដូចគ្នាទឹកទី3ប៉ូលូសម្រុកបាទអញ្ញាកណ្ដាលចាប់ខាត់បបាយហើយអាសាកឡាក៏ទាំងពីរនៅគៀនសងវៀនពេកបាទបបាក់មើលបាទសំបីតែខ្ញុំមកថាអធិប្បាយតែនៅគៀនពេកបាំងកាមេរ៉ាបាំងសងវៀនទៀតមើលអត់ឃើញទេស្ដាំអូយកាយរបស់ពូលូល្អណាស់បាទកន្លែងនេះបាទចង្គង់របស់អៃរ៉ាវិញក៏ល្អដែរចង្គង់ពូលូវិញសងភ្លាមភ្លាមតោះចង្គង់សន្តិភាពបបាយតោះការប្រកួតមកជើងស្ដាំពេញហើយក៏សងមកដៃស្ដាំមកវិញដូចគ្នាបាទទាត់មួយម៉ាត់មួយទាត់បាទអៃរ៉ាគេបកកែទាត់ទាត់ទៀតហើយតែប្រយ័ត្នមែនទែនប៉ូលូគៀសជើងក្រោមពីអៃរ៉ាទាត់មកជើងស្ដាំជួយស្ដាំរបស់ប៉ូលូ
ឆ្វេងមួយទៀតខាវរុញតកិនអូយកៃរុញមួយរបស់អៃរ៉ាញ៉ាកដាខាត់មួយម៉ៃម្ដងទៀតពេលវេលានៅវែងឆ្ងាយនៅមួយនាទីជាងទៀតទាត់មួយពីអៃរ៉ាទាត់ឆ្វេងមួយទៀតអូយពូលូយកដៃរងមិនដែលប្រយ័ត្នមែនទែនដៃណារងរងជាប់ច្រើនដងយកដៃរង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 អាចណាពូលូប្រយ័ត្នប្រយែងមែនទែនស្ដាំពេញល្អណាស់រកពូលូអ្នកស្ដាំមួយទាត់ឆ្វេងអៃរ៉ាកែងឆក់មួយតែអត់ចំពេញទេចំ 50% ទេចកងជាកែងបត់របស់អៃរ៉ាមួយទៀតអូយកែងបុកណូតបាទកែងទៅកែងមកសង្ស័យមិនយូរទេបាទមិនយូរទេបាទសាច់បាទមិនមែនថ្មមិនមែនឈើមិនមែនបាវសាក់ទេសាច់បាទសាច់បាទអើទៅបូលូនៅទៅសម្រុកអូយកែងរូបពីរកែងអៃរ៉ាមកវិញក៏ដាក់ដៃបោះទៅអត់ចំទេចាប់ក្រៀកជាប់ដូចគ្នាចកងមកអៃរ៉ាញ៉ាកណ្ដាលបំបីតោះការប្រកួតទៀតតួតស្ដាំតួតស្ដាំចប់ទឹកទី3បាត់ទៅហើយទឹកទី4 Round 4បាទចូលតួតស្ដាំមកជើងរបស់អៃរ៉ាអៃរ៉ាប្រពលលូវាយសងវិញធាក់មកជើងទៀតរបស់ភូលូធាក់សងវិញទៀតភូលូតួតឆ្វេងរបស់អៃរ៉ាវាឆ្វេងវាស្ដាំអត់ដល់បន្តការប្រកួតទៀតអ្នកបញ្ជានៅក្នុងការប្រកួតគឺលោកធុនសុភាឆ្វេងស្ដាំស្ដាំមួយរៀត1 2 1 2 1 2រៀតឡើងជង្គង់រៀតផត់លោកអញ្ញាកដាលោកធុនសុភាញែកបន្តការប្រកួតរៀត1 2 1 2អ្នកអីហើយតតជើងកៅរបស់ពូលូពូលូវាលើកតែមុខវិញមិនឲ្យចាញ់គ្នាទេគាត់ស្ដាំសងវិញរបស់អៃរ៉ាវាស្ដាំមួយរៀតអត់ដល់អៃរ៉ាតតស្ដាំបត់កែងមួយរៀតពូលូចាប់អោបជាប់អៃរ៉ាឡើងជង្គង់ពូលូឡើងសងពូលូឡើងសងអៃរ៉ាខ្ទក់អត់ឲ្យពូលូឡើងបានលោកធុនសភាញែកបន្តកអីហើយស្ដាំម្ដាយស្ដាំមួយជើងទៀតច្រឡំស្ដាំម្ដាយតតឆ្វេងមួយរបស់អៃរ៉ាពូលូចោអត់តំចោះទេតកៅគូរៀតខ្ទាស់ជាប់ឡើងពីក្រោយពីក្រោយក៏សាច់ដែរឡើងពីក្រោយអាតកៅគូរៀតតតកងថ្មងគ្នាណែណារឹងជាង1 2 1 2ពូលូចាប់អោបធ្វើអត់កើតអៃរ៉ាឡើងជង្គង់មួយរៀតអៃរ៉ាព្យាយាមជៀមជៀមគោះកែងមួយរៀតអៃរ៉ាឡើងជង្គង់បានមួយរៀតរបស់អៃរ៉ាបន្តកៅគូរៀតពូលូតតជើងក្រោមពូលូញាក់ឆ្វេងយ៉ាសាមតតជើងក្រោមមួយទៀតអត់ដល់ដឹងចំណុចតាមប្រាហើយបាទតតស្ដាំសងវាឆ្វេងវាស្ដាំសងតតឆ្វេងសងទៀតរបស់អៃរ៉ា1212អពុរិញពូលូធ្វើអីកើតកើតឡើងជួងរបស់អៃរ៉ាចំហៀងបានបន្តិចអញ្ញាកដាលញែកបន្តកៅគូរៀតគាត់ស្ដាំមួយជើងពូលូវាយឆ្វេងវាយស្ដាំ
ឡើងឈ្គង់មួយរបស់អារ៉ាឡើងឈ្គង់មួយរៀលរបស់អារ៉ាទៀតតេះតេះទេមិនសូវជាចូលចំណុចល្អទេតតជើងក្រោមមួយទៀតធាក់បានជើងទៀតតតជើងក្រោមកងបាទទស្សនិកជនហូហាក់ដូចជាដឹងចំណុចខ្សោយរបស់អៃរ៉ាតែមិនធ្វើទេសំខាន់គឺគេអ្នកឡើងវាយ1-2 ចាប់ទឹកហើយចាប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round Final Round បានបញ្ជាក់យ៉ាងច្បាស់យើងក៏មានកញ្ញាស្រស់ស្អាតលើកទឹកទី5ថា Final Round ពីភេសជ្ជៈពេលកំពុងវើកបន្តការប្រកួតទៀតភូលូបង្គោលក្រហមអៃរ៉ាបង្គោលខៀវមកពីព្រះរាជានៃចាក់ថៃអូឆ្វេងស្ដាំឆ្វេងស្ដាំចាប់កាច់បច្ចេកទេសធ្វើឲ្យពូលូដួលទាំងចំហតែមិនដួលធ្ងន់ទេបាក់ដួលទៅទាំងព្រមក្រាក់ដួលមកដល់ទាំងពីរនេះវាយស្ដាំម្ដាយទៀតគាត់មួយទៀតទូចោធាក់វាឆ្វេងវាស្ដាំរបស់ពូលូញាក់ឆ្វេងញាក់ស្ដាំបាទញាក់ញាក់តបជើងក្រៅមួយរបស់អៃរ៉ាធាក់ឆ្វេងមួយទៀតរបស់អៃរ៉ាតបស្ដាំរបស់ពូលូញាក់តបធាក់ជាក្បាច់គុណរបស់ខ្មែរចាប់ដើមឡើងជង្គង់មួយរបស់អៃរ៉ាឡើងជង្គង់មួយទៀតឡើងជង្គង់មួយទៀតអាលោកអញ្ញាកដាកំពុងតែប្រមានដល់កីឡាករទាំងពីរប្រមានស្រាស្រាវាយខាត់លើបន្តិចមិនទាន់ប្រមានធ្ងន់អូសដៃប្រាប់ចៅក្រមទាំង5រូបទេប្រាប់ជាដំណឹងលើកទី1បន្តការប្រកួតទៀតឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំតបស្ដាំមួយទៀតរបស់អៃរ៉ាឆ្វេងម្ដាយទៀតរបស់មូលូបាទនឹងមិនគេហៅថានៅអ្វីមិនលុំលុំទេឡើងជង្គង់ពីក្រោយឡើងជង្គង់ពីមុខអើយចាំរាប់ការពារឲ្យច្បាស់ចេះបន្តការប្រកួតទៀតបាទចិត្តបញ្ចប់ទី5ទៅហើយបាទ1នាទីចុងក្រោយនៃទឹកទី5ចាំមើលបាទនៅណាគេឈ្នះនឹងទទួលបានបាទរង្វាន់លើកទឹកចិត្ត600,000រៀលពីភេសជ្ជៈពេលកំពុងវើផងដែរតការប្រកួតទៀតតតជើងក្រៅរបស់ពូលូតតមួយរៀតតតសងវិញឆ្វេងស្ដាំឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់ទៅវិញទៅមកពូលូឡើងជង្គង់ឆ្វេងអារ៉ាឡើងជង្គង់ស្ដាំពូលូកាច់ចាប់ឡើងជង្គង់ឆ្វេងបានមួយវិញធ្វើឲ្យអាតនកាត់អពូរិញលោកអញ្ញាកដាញែក22នាទីចុងក្រោយឆ្វេងស្ដាំឆ្វេងស្ដាំរបស់ពូលូឡើងជង្គង់មួយរៀតឡើងជង្គង់មួយទៀតរបស់អារ៉ាសងឡើងជង្គង់របស់អារ៉ាពីក្រោយពូលូឡើងជង្គង់ចាប់ពីមុខបន្តការប្រកួតទៀតវាយស្ដាំម្ដាយរបស់ពូលូគាត់ស្ដាំមួយជើងរបស់អៃរ៉ាចាប់ទឹកហើយទឹកទី5ត្រូវបានបញ្ចប់បាទចាំមើលនោណាទទួលបានជ័យជំនះនេះគឺជារូបភាពយឺតឆ្វេងស្ដាំឆ្វេងស្ដាំរបស់ពូលូវាស្ដាំមួយបាត់កែងសងបាទចាំមើលនរណាទទួលបាន600,000រៀលពីភេសជ្ជៈពេលកំពុងវើកម្មវិធី
ឧបត្ថម្ភធំដោយភេសជ្ជៈពេលកំឡុងវើកបង្កើតធម្មពលជំនួយការចងចាំនិងបន្សាភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយ Wonder Fun Camry Water ទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងតរះគូបង្កលខៀវកីឡាកររិទ្ធខៃរាតសិលាឆៃឈ្នះកីឡាករបង្កលក្រហមរិទ្ធភូលូដោយពិនទូអៃរ៉ាត្រូវទទួលបាន600,000រៀលបានរង្វាន់លើកទឹកចិត្តពីភេសជ្ជៈពេលកំឡុងវើកញាតិកោឈរធំមុខក្រញើ